បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរទៅកាន់ពុកពុកម៉ែបងប្អូនអ៊ំពូមីងបាទបាទបន្ទាប់ពីខ្ញុំបាទបានចែកបាយប្រអប់បាទជូនទៅដល់ក្មេងៗគួយគួយចំនួន50ប្រអប់ពីម្សិលមិញនេះបាទដោយទទួលបានថវិកាឧបត្ថម្ភពីបងស្រីម៉ារីហ៊ូយិនបាទនិងបងខេលីបាទនឹងបងអូនស្រី Jennifer ក៏ដូចជាបងប្រុស Andy បាទបាទទៅទិញបាយបងអូនស្រីរតដើម្បីចែកជូនទៅដល់ក្មួយក្មួយដែលគាត់មានជីវភាពខ្វះខ្វាយរួចរាល់ហើយបាទហើយថ្ងៃនេះទំនេរពុកម៉ែបងប្អូនបាទដោយនៅទីក្រុងតាខ្មៅថ្ងៃនេះគឺមានពិធីបុណ្យអំទូកបាទមានពិធីបុណ្យអំទូកអញ្ចឹងណាហើយចៃដន្យរាវុធគាត់រាវុធបាទចៃដន្យរាយុបាទរាយុគាត់ចង់ទៅមើលគេអំទូកបាទហើយអញ្ចឹងខ្ញុំក៏ជូនគាត់ទៅហើយដោយក្នុងពិធីបុណ្យអំទូកនោះគឺយើងមិនអាចជិះម៉ូតូចូលទៅឬក៏ជិះឡានចូលទៅក្នុងពិធីនោះបានទេដោយសារគេបិទផ្លូវពីចម្ងាយទៅអញ្ចឹងណាអញ្ចឹងរាជគាត់ចង់ទៅហើយណាមួយអាការៈខ្ញុំគឺមានការឈឺចង្កេះដើរបានឆ្ងាយអញ្ចឹងឈឺចង្កេះឈឺខ្នងហើយប៉ុន្តែធ្វើម៉េចគាត់ចង់ទៅលេងនៅទីនោះអញ្ចឹងខ្ញុំក៏ជូនគាត់ទៅបាទហើយមិនដឹងថាដើរបានចម្ងាយប្រវែងប៉ុន្មានទេបាទមិនទាន់ដឹងទេហើយណាមួយគាត់ចង់ទៅមើលគេអ៊ំទូកអ៊ំអីហ្នឹងឥឡូវខ្ញុំជូនគាត់ទៅអញ្ចឹងថ្ងៃនេះគឺខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់ទៅជាមួយខ្ញុំថាតើក្នុងពិធីអ៊ំទូកនោះមានមនុស្សម្នាច្រើនក៏ប៉ុណ្ណាបាទហើយនឹងមានសកម្មភាពអីខ្លះបាទអញ្ចឹងតោះអ៊ំពូមីងពុកម៉ែបងប្អូនតោះទៅជាមួយខ្ញុំទាំងអស់គ្នាបាទតោះបាទពុកម៉ែបងប្អូននេះខ្ញុំកំពុងធ្វើដំណើរទៅជាមួយរាយុហើយបាទព្រោះនៅពិធីគេនៅខាងនោះពុកម៉ែបងប្អូននៅខាងនោះពិធីបុណ្យអំទូកនៅមាត់ទន្លេខាងនោះអញ្ចឹងណាហើយខ្ញុំមួយរាយុដើរទៅពីផ្លូវស្ពាននេះទៅបាទដល់បាទឃើញថាមានមនុស្សច្រើនពុកម៉ែបងប្អូនដែលធ្វើដំណើរទៅខាងមាត់ទន្លេនេះបាទព្រោះពិធីគេប្រពៃនៅខាងនេះបាទឃើញថាមានឡានមានម៉ូតូច្រើនតែគេផ្ញើពីពេញផ្លូវអញ្ចឹងបាទព្រោះតែផ្លូវដើរស្ទឹងថាអត់បានមនុស្សច្រើនមែនទែនហើយខ្ញុំមកនេះអត់បានពាក់ម៉ាស់មកទៀតបាទដល់អត់មានម៉ាស់ទៀតផ្លិចយកម៉ាស់មកផ្ទះមនុស្សច្រើនក៏អត់ទៅទុកចិត្តហ្មងដែរដោយត្បិតតាជំងឺនោះគឺសាបរលាបប៉ុន្តែគាត់ថាយើងចិត្តតែខ្លាចខ្លាចអញ្ចឹងណាបើណៃដល់ចូលក្នុងខ្សែគេដែរមកណេះមកបាទឃើញថាផ្លូវនេះគឺគេអត់បើកឲ្យជិះម៉ូតូជិះឡានទេបាទឲ្យខ្លាចស្ទះចរាចរណ៍កកកុញអញ្ចឹងណាអញ្ចឹង
គាត់ឲ្យដើរបាទដើរឃើញថាឆ្ងាយដែរអ៊ំពូមីងបាទពីផ្ទះខ្ញុំមកមកដល់កន្លែងនេះគឺឆ្ងាយដែរបាទនេះគឺមានលោកកសាបបាទលោកកសាបលោកកបោបខាងនេះគឺលោកខោអាវអញ្ចឹងណាបាទខោកម្រើជើងវែង1 5ដុល្លារ10ដុល្លារពេលនេះលក់ឡៃឡង1 10000ខោជើងវែង1 10000តែទឹកញ៉ាំទឹកហើយយល់ឃើញថាខ្ញុំដើរមកតែ2នាក់កូនប្រុសពើនេះទេគឺគាត់ចង់មកមើលហើយក៏អញ្ចឹងក៏ឆ្លៀតឱកាសថតនៅសិទ្ធិភាពទាំងអស់នេះបាទចែកជូនទៅអង្គពូមីងគាត់នៅបានទស្សនារកសានបាទអញ្ចឹងសូមអញ្ជើញតាមដានបន្តទៀតបាទThank you.
Thank you.
បាយអត់យុបាយអត់បាយខ្លាំងទេអរអរទេបាទហត់ដល់ពុកម៉ែបងអូនអើយហត់ដល់ហត់ដល់បើថាដើរពីនេះទៅឆ្ងាយហើយយើងដើរត្រឡប់មកវិញឆ្ងាយហើយខ្ញុំចុកចង្កេះខ្លាំងមែនទែនបាទហើយរាយុហើយនឹងរាអត់ហត់ហត់ទេណាអត់ហត់ទេចុះរាយុហត់អត់អត់ហត់ទេហើយប៉ាហត់តែម្នាក់ឯងវ៉ាន់កាន់កាមេរ៉ាអស់បាទមិនមែនអត់ហត់ទេពុកម៉ែបងប្អូនបាទចំណែកខ្ញុំហត់ដែរបាទឥឡូវនេះពួកខ្ញុំត្រឡប់មកវិញបន្ទាប់ពីជូនកូនរាយុជាពិសេសមិញខ្ញុំសង្កល់ឃើញគេមានបាល់ពុកម៉ែមកគេមានកូនបាល់ហើយកូនកំប៉ុង3កំប៉ុង3គេដាក់កោលើគ្នាឲ្យយើងគប់ឲ្យដួលកំប៉ុងនឹងដួលដល់3ទៅយើងទទួលបានតុក្កតាមួយខ្ញុំគប3ហ្នឹងអត់ត្រូវត្រូវតែកំប៉ុង1កំប៉ុង2បើម្ចាស់គេអ្នកលួគេគប់ត្រូវប៉ុន្តែគេគប់សាក់ល្អយើងមើលគេគប់ត្រូវប៉ុន្តែពុកម៉ែបងប្អូនដោយសារគាត់ពេលគាត់គប់គាត់ឈានជើងទៅដល់ចិត្តទៅដល់កំប៉ុងហ្នឹងឃើញគាត់គប់ដល់ភ្លាមហើយតែពេលដល់យើងគប់គាត់មានឲ្យយើងឈានជើងដូចគាត់ហ្នឹងគាត់ឲ្យយើងឈរឆ្ងាយបាទអញ្ចឹងមើលទៅហ្គេមមួយនេះដូចជាចាញ់អ្នកលេងចាញ់អ្នកលួឯងបាទហើយគបបាល់មកគបហ្នឹងពេលដែលយើងគប់ហ្នឹងគឺអស់1ដុល្លារហើយខ្ញុំសាកមើលមិញហ្នឹងអស់3គ្រាប់3ដុល្លារដូចថាខ្ញុំចង់សាកមើលចង់ដឹងថាឃើញគេគប់ស្រួលហើយយើងទៅពេលយើងគប់អត់ស្រួលទេបាបាទអញ្ចឹងវីដេអូនេះខ្ញុំបានប្រវត្តិសូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនណាពុកម៉ែបងប្អូនបាទហ្នឹងហើយអញ្ចឹងសូមរងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងចុងក្រោយនេះខ្ញុំអរគុណទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់បាទនឹងក៏សូមអរគុណនិងសូមជម្រាបលាប៉ុណ្្នេះសិនបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទបាយរ៉ាបាយបាយមួយនេះបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ